ជំរាបសួរប្រិយមិត្តរបស់ VLPB2B ថ្ងៃនេះមានបង្ហាញប្រិយមិត្តទាំងអស់គ្នាពីទស្សនវិជ្ជានៅខាងឡូរីជើងភ្នំបណ្ណាទៀតហើយទស្សនវិជ្ជានៅខាងក្នុងគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនផ្លាស់ប្ដូរទៅតាមរដូវកាលកាន់តែប្លែកមកម្ដងប្លែកម្ដងណាហើយលើកនេះកាន់តែប្លែកទៀតប្រិយមិត្តទាំងអស់គ្នាដោយសារតែជីមកគឺភ្លៀងដាច់ព្រោះតែរដូវកាលនេះគឺជារដូវភ្លៀងពេលដែលចេញមកវាអត់ទាន់ភ្លៀងទេហើយមេឃក៏អត់ខ្មៅដែរស្រាប់តែមកចិត្តដល់ចំណោតខាងចុងចំណោតអីណាមេឃចាប់ផ្ដើមខ្មៅភ្លៀងយកតែម្ដងតែមិនជាបញ្ហាអីទេប្រហែលតែគ្នាឲ្យតែម្ដងខាងចុងចំណោតនេះហើយគឺសុវត្ថិភាពហើយមានកន្លែងជ្រកហើយមនុស្សម្នាមកច្រើនខ្លាំងមែនទែនបន្ទាប់ពីជ្រកភ្លៀងហើយមេឃរាំងនឹងក៏ដើរមើលទៅក៏ទិដ្ឋភាពគឺរឹតតែស្រស់ស្អាតបន្ថែមទៀតសម្រាប់តម្លៃសម្បត្តិចូលជិះឡូរីទស្សនាថតរូបលេងគឺម្នាក់ 17,000 រៀលចំពោះមនុស្សធំហើយចំពោះកូនក្មេងគេមានវ៉កម្ពស់បើសិនជាក្រោមការកំណត់របស់គេចូលជាឥតគិតថ្លៃតែបើសិនជាលើសកម្ពស់ហើយគឺគិតលុយដោយតែមនុស្សធម្មតាបើធៀបជាមួយនឹងការបើកដំណើរការកាលពីដំបូងហ្នឹងគឺតម្លៃតែ 10,000 រៀលទេបន្ទាប់មកទៀតក៏ឡើងរហូតដល់ 12,000 ហើយបច្ចុប្បន្ននេះគឺឡើងដល់ 17,000 រៀលពេលដែលមានផុសក្នុងเพจទៅមានប្រិមិត្តជាច្រើនគាត់ប្រតិកម្មរឿងតម្លៃណាថាថ្លៃពីមុនជាតែ 10,000 ពីមុនជា 12,000 ឥឡូវឡើងដល់ 17,000 គ្មានលុយជិះទេតែបើយើងតាំងចិត្តថាមកលេងសប្បាយយូរមកជិះម្ដងមិនជាបញ្ហាអីទេប្រិមិត្តអ្នកគ្នាដោយសារតែចូលមកខាងក្នុងគេមានអ្វីដែលថ្មីប្លែកច្រើនមានសួនផ្កាមានការរៀបចំថ្មីប្លង់ថតរូបស្អាតជាពិសេសហ្នឹងគឺសួនផ្កាតែម្ដងណាបើសិនជាមកចំពេលដែលសួនផ្កាកំពុងតែបញ្ចេញសម្រស់ហ្នឹងគឺស្រស់ស្អាតខ្លាំងមែនទែនជាពិសេសមិននារីណាអ្នកដែលចូលចិត្តថតរូបស្រឡាញ់ការថតរូបប្លង់ស្អាតអីហ្នឹងគឺចូលមកដឹងតែថតមិនអស់ប្លង់ទេច្រើនណាស់ប្រិយមិត្តអ្នកគ្នាហើយមានប្រិយមិត្តខ្លះក៏ខមមិនថាអូយចូលមកដើរមួយថ្ងៃដើរមិនសោះផងក៏ពិតទៅវាមិនច្រើនប្រហែលទេប្រិយមិត្តអ្នកគ្នាក៏ប៉ុន្តែវាទីធ្លាធំទលាអញ្ចឹងណាហើយក៏មានប្រិយមិត្តខ្លះក៏ចូលមកសម្បត្តិ 17,000 រៀលហើយចំពេលដែលសួនផ្កាអត់មានដល់ពេលអញ្ចឹងគាត់ខកបំណងគាត់ចូលតែម្ដងគាត់ថាលេងមកហើយគ្មានអីអស្ចារ្យអញ្ចឹងណាតែសម្រាប់ដោយ admin អីគឺតែងតែចូលមកដើម្បីថតទស្សនវិជ្ជាថ្មីបង្ហាញប្រិយមិត្តទាំងអស់គ្នាក៏ដូចជាផុសនៅក្នុង page អញ្ចឹង admin ជួបប្រទេសច្រើនភាគច្រើនគឺស្អាតប៉ុន្តែយូរមកចំអាពេលដែលអត់ផ្កាណាបើសិនជាអ្នកមកពីឆ្ងាយយូរមកម្ដងអីហ្នឹងពេលដែលបានមកដល់គឺដឹងតែប្លែកភ្នែកប្លែកអារម្មណ៍សប្បាយចិត្តហើយជាពិសេសមកជាក្រុមអីហ្នឹងហើយចំពោះឡូរីជើងភ្នំបណ្ណនេះគឺមនុស្សមកអត់ដាច់ទេប្រិមិត្តទាំងអស់គ្នាគឺមានរហូតតែម្ដងបើសិនជាចំពេលដែលរដូវកាលបុណ្យទានអីគឺមនុស្សគឺតម្រង់ជួរគ្នាជិះតែម្ដងណាហើយឥឡូវហ្នឹងគឺមានភាពងាយស្រួលខុសពីមុនឆ្ងាយប្រិមិត្តទាំងអស់គ្នានៅពេលដែលយើងចេញទៅគឺយើងមិនប្រកាន់ថាជិះឡូរីមួយណាមកវិញជិះឡូរីមួយណាទេឲ្យតែចូលទៅយើងចង់នៅប្រហែលម៉ោងក៏បានដែរប្រិមិត្តទាំងអស់គ្នាឲ្យតែមុនម៉ោង6អញ្ចឹងគេចាប់ផ្ដើមឲ្យភ្ញៀវចេញមកវិញហើយឧទាហរណ៍ថាយើងចេញទៅយើងជិះឡូរីកមកវិញយើងចង់ជិះឡូរីអីក៏បានដែរប្រិមិត្តទាំងអស់គ្នាមានតំណែងមួយណាគឺមកមួយនឹងខុសពីការបើកដំបងជិះទៅឡូរីណាគឺត្រូវតែមកឡូរីហ្នឹងហើយមានពេលវេលាកំណត់ណាហើយឥឡូវឡូរីក៏មានច្រើនប្រិមិត្តទាំងអស់គ្នាមានភាពងាយស្រួលហើយចំពោះពេលមកដល់បើសិនជាយើងខ្ជិលដើរមើលគេមានកង់សម្រាប់ជួលជិះជាពិសេសចាស់អីចឹងគេជួលជិះជុំគ្នាទៅតែម្ដងមានតម្លៃអាកង់ធម្មតាមួយជិះតែឯង 10,000 រៀលហើយបើកង់រៀលជិះច្រើនគ្នានេះរៀងត្រឹសតិចទៅ 20,000 រៀលបើធំជិះបានច្រើនអ្នកទៅ 30,000 រៀលជាបន្តសូមប្រិយមិត្តអរគ្នាបន្តទស្សនាទស្សនវិជ្ជាពេលដែលកំពុងតែជិះឡូរីបន្តទៅខាងចំណោតខាងសួនផ្កាដូចតទៅ